Tao chuyên chắc tao dài dài dài. Ok, good. ខ្ញុំមិនដែលបានប្រើខ្ញុំប្រើតែនេះនឹងពួកបញ្ញាទៀតគាត់ទៅទូចតែបងថតអាឡុងរបស់អត់ទៅច្បាស់ថតខ្លួនឯងថតគោនគោនទីនេះធ្វើបាទ ចុះហើយដែរចុះហើយដែរបើជិះពោះមកបាទតើដងស្អីខើតហាមបាទថតយូរហើយបើស្អីខើតក៏ត្រូវមានកូនមួយទីមួយផងយើងថតយើងភាសាទៀត
đánh thoát khỏi cái sáng điện tử. Đi đây, chui.